ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំថ្ងៃនេះផងដែរសូមលើកយកព័ត៌មានសិល្បៈតារាចាសមកចែកជូនប្រិមិត្តអ្នកទស្សនាផងដែរដែលតាក់ទងទៅនឹងចង់លើកជីតស្កក្រោយផ្ទុះថាគូស្នេហ៍នេះតោះគ្នាស្រាប់តែពេលនេះដួងម៉ាណិចចេញមុខមកបកស្រាយនឹងរឹតតែបានបង្ហាញភាពអែមល្ហែមសិស្នាថែមទៀតផងចាសមានវីដេអូផងដែរចង់ដឹងថាគូស្នេហ៍រវាងអ្នកទាំងពីរបែកបាក់គ្នាឬយ៉ាងណានោះសូមទៅចាំបន្តតាមបន្តជាមួយនឹងខ្ញុំភ្នំពេញកាលពីពេលថ្មីៗនេះដែលមានអ្នកលេងនៅក្នុងបណ្ដាញសង្គម Facebook មានការយល់ច្រឡំទាក់ទងទៅនឹងតារាពីរដួងគឺកញ្ញាដួងម៉ាណិចនិងបរិះមុខក្មេងគឺថៃអតិជាតិបុត្រដោយបងប្អូនមានការយល់ច្រឡំថាពួកគេទាំងពីរមានការឆ្លុះគ្នាហើយថែមទាំងមានអ្នកខ្លះទៀតបានជេរពួកគេទាំងពីរនាក់ទៀតផងដែលបានធ្វើឲ្យពួកគេទាំងពីរនេះពិបាកនឹងទទួលយកពាក្យជេរទាំងអស់នេះហើយថ្ងៃនេះដែរអ្នកទាំងពីរសូមធ្វើការបកស្រាយដោយសារបងប្អូនមានការយល់ច្រឡំថាម៉ាណិចនិងបុតឆ្លុះគ្នារឿងដ៏សែនភ្ញាក់ផ្អើលដែលតាក់ទងនឹងតារាសម្ដែងប្រុសវ័យក្មេងបុតនិងតារាសម្ដែងស្រីស៊ីស៊ីដួងម៉ាណិចបានបង្ហាញភាពរ៉ូមែនទិកទាក់ទិនចាតាក់ទងនឹងគ្នាប៉ុន្មានថ្ងៃមុននេះចំពោះរូបភាពស្វីតស្វីតរវាងបុតនិងម៉ាណិចដំណឹងនេះក៏មានអ្នកខ្លះបានគិតថាសម្ដែងមិនអាចជាការពិតទេព្រោះកំឡោះវ័យរបស់ពួកចាស់ចន្លោះវ័យរបស់ពួកគេនោះគឺពិតជាខុសគ្នាខ្លាំងណាស់ដែលខាងស្រីមានអាយុបងគ្នាច្រើនប្រិមិត្តចង់ជៀបកាន់តែច្បាស់នោះសូមទៅទស្សនាវីដេអូខាងក្រោមទាំងអស់គ្នាជាមួយនឹងខ្ញុំតើចាស់បងប្អូនយល់យ៉ាងណាដែរចាស់ប្រិមិត្តដឹងហើយថារវាងអ្នកទាំងពីរគឺផ្ទុះព័ត៌មានខ្លាំងមែនទែនចាស់គឺទាំងអ្នកគ្រប់គ្រងនិងមិនអ្នកគ្រប់គ្រងផងដែរហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលទៀតនោះគឺបន្ទាប់ពីក្រាន់តែល្បីថាអ្នកទាំងពីរតាក់ទងគ្នាគឺមានការចាល្បីល្បាញទាំងតែថតសម្អាងការ spot នីតិកម្មនិងថតឬខ្សែភាពយន្តផ្សេងៗគឺមានអ្នកគ្រប់គ្រងនិងតាមដានខ្សែជីវិតរបស់អ្នកទាំងពីរមែនទែនប៉ុន្តែក៏ខ្ញុំសូមដែរចាបងប្អូនបើសិនជាយើងពេញចិត្តឬក៏មិនពេញចិត្តគុំណាចាជេប្រតិចប្រាសាគេអីព្រោះពួកគេមិនបានធ្វើអីយើងនោះទេបើសិនជាយើងចូលចិត្តយើងបន្តតាមដាននឹងទស្សនាទៅតែបើយើងមិនចូលចិត្តគឺចាក់ចេញទៅកុំអោយចាបើសិនជារិះគន់គឺក្នុងនៃស្ថាបនាព្រោះបើសិនជាជេបែបនេះឬក៏ប្រើពាក្យអសុរណាមួយដែលមិនគួរសមនោះគឺជាស្មើនឹងមនុស្សដែលគ្មានសុជីវធម៌ចាយើងគួរតែយល់បើសិនជាគេជេយើងក៏យើងមិនសប្បាយចិត្តដែរហើយសម្រាប់តារាសិល្បៈភាគច្រើនគឺតែងតែមានចា idol គេម្នាក់ៗផងដែរគេគ្រប់គ្រងនិងមិនគ្រប់គ្រងបើយើងចូលចិត្តយើងគ្រប់គ្រងទៅបើមិនចូលចិត្តទេគូណាកុំប្រើពាក្យមិនសមរម្យទៅអីចាវាមិនល្អនោះទេហើយអ្នកទាំងពីរក្នុងនេះដែលបានលឺថាអ្នកទាំងពីរបែកគ្នានេះអ្នកទាំងពីរថ្ងៃនេះក៏បានឡាយវីដេអូបកស្រាយផងដែរការពិតគឺគ្រាន់តែរឿងយល់ច្រឡំប៉ុណ្ណោះនៅពេលដែលគេឃ្លាតឆ្ងាយគ្នាមិនប្រកាសថាគេឆ្លុះគ្នាឬក៏បែកគ្នានោះទេគឺគ្រាន់តែពេលខ្លះការងារមិនតម្រូវឲ្យពួកគេនៅជិតគ្នាផងដែរបើសិនជាព័ត៌មានណាមួយមិនច្បាស់លាស់នោះយើងកុំចាំមកបំផុសបំផុលឬក៏ចាបំប៉ោងព័ត៌មានអីវាធ្វើជាឲ្យរឿងហ្នឹងគឺជាមិនល្អមួយចាតាក់ទងទៅនឹងព័ត៌មានទី1នេះក៏បានបញ្ចប់ទៅហើយដែរសូមចូលទៅព័ត៌មានទី2ចាដែលតាក់ទងទៅនឹងធ្វើការសម្ភាសន៍បានហើយមុនហ្នឹងបែកព័ន្ធការងារទៅឆ្លើយខុសលើទីពីរដែរនេះគឺសួរចាស់ចាស់ដល់មានបានឆ្លើយទៅវិញអាចទៅមិនទេ
ខ្ញុំមកថតមួយគ្នាថ្ងៃនេះយើងទៅពេលឲ្យយើងដេកពេលស្ដៅជំនួសស្ដាប់ជំនួសបានខ្ញុំខ្ញុំស្ដាប់បានស្ដៅយើងមកបាត់ទៀតហើយអូទីពេកចាំមកគេថាយើងចូលគ្នាអូខេបងអូនអស់គ្នាចាំថ្ងៃខែមួយរយៈនេះអឺខ្ញុំគឺក៏គាត់ទៅមកខែរយៈនំបងឡើងខែនេះចាំកាលាទូមិនដឹងមួយគេពេកចាំស្ដៅជំនួសផងចាំមកទីខែខែនេះមកពីលេងចាក់មកពីមកអរគុណនិយាយប៉ុណ្ណឹងតែអរគុណគុំច្រឡំថាអរគុណបងចូលចិត្តដល់នេះអង្គការឆេក៏ដូចនិយាយយើងពេលខ្លះគាត់ធ្វើការមួយឆេគាត់មិនសមមានពេលជួបគ្នាក៏ហើយក្នុងការងារពេលខ្លះយើងធ្វើការងារយើងលេងសើចដូចគ្នាគេអាចមើលងាយគាត់ដែរពេលឡើយចឹងពេលខ្លះគាត់អត់មានពេលទៅលេងមួយគ្នាហើយការងាររបស់គាត់ធ្វើការងារមួយគ្នាមែនតែជាបែងគាត់ជាពីរនេះឥឡូវជួបគ្នាទេចឹងគាត់មានពេលមកនិយាយនេះហើយចឹងអរគុណយើងធ្វើការមួយជួបបរទេសយើងអាចលេងសើចលេងលប់បានគឺមើលងាយយល់អត់អរិបលប្រកាសពីគាត់ចាំដែរគាត់លោកមួយដេកពេកស្អីខំមួយដេកពេកឆ្លងខំយល់ហើយយល់ពេលទីសួរគាត់ថាមិនដែរមិនដឹងផតដែរគាត់ឆ្លងមិនបែបមិនគាត់បែរជាគាត់បែរឆ្លងថាអត់ខ្វល់វាស្នេហាអីមិនមែនទេណាអរគុណយល់ហើយហើយគាត់មួយដេកពេកខ្ញុំនិយាយជំនួសទៀតនេះមួយដេកវិញយល់បើគាត់ខំគាត់អត់មានបែកបាក់ណាហើយយើងបត់ចឹងហើយគេនិយាយបត់គឺនិយាយបត់ថតជាមួយនេះនេះនោះនោះចឹងហើយបត់ជួនកាលអ្នកនពេលយើងមានសង្សារពេលយើងបែកបាក់គ្នាយើងអាចរាប់អានគ្នាបានហើយយើងអត់សុខត្រូវទេអ្នកនជួនកាលមានចាស់ចាស់គ្នាដឹកគ្នាចង់ផោះលេងក៏មានដែរហ្នឹងគាត់គេចង់រាប់អានគ្នាតាណាអ្វីយើងចង់សុំមួយទៀតឥឡូវប៉ុណ្្នឹងក៏ពេញដែរឥឡូវចង់សួរទៀតចុះបរោះដែរកញ្ញាទូមនិតស្រឡាញ់មានរូបរាងបែបណាមានឬក្រងឥឡូវទៅជប៉ុនអ្នកមានឬក្រងចង់ថាញោមប្រកាន់នេះសំខាន់ឲ្យដូចឈុតអូខេយ៉ាងម៉េចបាច់ច្បាស់លោកនេះនោះគ្នាទៅស៊ីយកមកអោទៅស៊ីហើយឡាយខៃសុខគេសុខខោសោយខោពេលឯងគួយដេកពេកឆ្លងជំងឺខោអូយមិនថ្ងៃនឹងមួយគេមែនតើឥឡូវខ្ញុំមកថ្ងៃបងហើយសួរតែខ្ញុំសួរនេះគឺប៉ុលិប្រាំងគាត់តែសួរចឹងមែនឥឡូវសួរតាខោឬតែឲ្យស្រឡាញ់រូបរាងយ៉ាងម៉េចក្នុងចិត្តដែលយើងចំដងចំណោចិត្តយើងណាចេះនិយាយទៅគាត់និយាយថាចេះគំនិតកម៉ាមចេះយកចិត្តយើងចេះធ្វើឲ្យយើងសុបាយចិត្តចេះធ្វើឲ្យយើងខឹងយើងខឹងគាត់ចេះលួងចេះនិយាយមកបែដឹងហ៎ហើយចំពោះធំទូចមិនសំខាន់ទេមែនទេត្រូវគ្នាហ្នឹងហើយតែបើតែអត់បើតែអត់យកច្រឡំហើយកុំខ្ញុំចង់ថាអត់មានអីមួយគ្នាទេអត់មានបានឆ្លោះប្រកែកគ្នាហើយក៏ចង់ថាយើងកំពុងតែមើលចិត្តគ្នាទៅវិញទៅមកបើគាត់មានអល់ក៏ស្មោះត្រង់បែបដូចខ្ញុំបែកភ្លាមភ្លាមក៏ថាបានអឺឡើយឡើយចំពោះតែឈូសោបាត់សោអានោះក៏មិនបាត់សោព្រោះដោយសារពីមុនហ្នឹងធ្លាប់ខូចចិត្តហើយហើយចាំបងប្អូនឡើងដល់ 10k ជាមួយនិយាយស៊ីជាមួយចឹងទៀតហើយឥឡូវសំកັບអស់តោះទស្សនវិជ្ជពិធីរៀបអាពាហ៍ពិពាហ៍តារាសម្ដែងស្រស់ស្អាតជាម៉ារីយុបមិញនេះមានតារាល្បីៗចូលរួមជាច្រើនពិតជាមិនធម្មតាមែនចាស់ចង់ដឹងថាតារាល្បីៗរូបណាខ្លះដែលបានចូលរួមនៅក្នុងពិធីចាស់អាពាហ៍ពិពាហ៍របស់កញ្ញាម៉ារីនោះសូមទៅទស្សនាបន្តជាមួយនឹងខ្ញុំពិធីរៀបអាពាហ៍ពិពាហ៍របស់តារាសម្ដែងរូបស្រស់ជាម៉ារីបានប្រព្រឹត្តទៅយ៉ាងរលូនកាលពីថ្ងៃទី4ខែសីហាយប់មិញនេះដែលមានការចូលរួមជូនពរពីសំណាក់មិត្តភ័ក្តិដែលមានទាំងក្នុងនិងក្រៅសិល្បៈជាច្រើនអ្វីដែលកាន់តែ
ពិសេសទៅទៀតនោះគឺរៀបការរបស់ជាម៉ារីក៏ជាថ្ងៃខួបកំណើតរបស់នាងផងដែរធ្លាប់តែឃើញជាម៉ារីលេងខ្លួនក្នុងឈុតបែបតនសម័យស៊ីស៊ីបញ្ចេញដើមទ្រូងធំត្រលុកត្រលុននោះតែនៅពេលនេះនាងស្ថិតក្នុងសម្លៀកបំពាក់ជាកូនក្រមុំបែបនេះនាងពិតជាស្រស់ស្អាតនិងលេចធ្លោតែម្ដងនៅក្នុងថ្ងៃពិសេសមួយនេះមានបុរសមិនតិចទេដែលលួចច្រណែននឹងស្វាមីរបស់នាងហាក់ខុសប្លែកពីគេបន្តិចជាម៉ារីបានជ្រើសរើសយកពិធីអភិវិពាចំថ្ងៃកំណើតរបស់ខ្លួនតែម្ដងគឺនៅថ្ងៃទី4ម្សិលមិញនេះនៅមជ្ឈមណ្ឌលកោះពេជ្រអាគីអែលពិធីរៀបអភិវិពារបស់ជាម៉ារីក៏មានភាពអធិកអធមមិនធម្មតាដែរក្នុងនោះក៏មានការចូលរួមពីសំណាក់មិត្តភ័ក្តិនឹងក្រៅសិល្បៈជាច្រើនដែលមានដូចជាស្រីស្អាតពេជ្រអាវីសាផេងខេកនិងម៉ាដូណាជាដើមក្រោយរៀបអភិវិពាហើយគេមិនច្បាស់ថាជាម៉ារីនៅបន្តក្នុងការងារសិល្បៈឬយ៉ាងណានោះទេព្រោះនោណាក៏ដឹងថាស្វាមីរបស់នាងជាអ្នកមានទ្រព្យធនមិនធម្មតាដែរសូមទស្សនាចារូបភាពតារាជាច្រើនបានចូលរួមពិធីមង្គលការទាំងអស់គ្នាជាមួយនឹងខ្ញុំចាប្រិមិត្តដឹងហើយថាជាម៉ារីគឺជាចានារីម្នាក់ដែលស្រស់ស្អាតហើយចូលចិត្តស្លៀកពាក់សិចស៊ីហើយទាន់សម័យផងដែរហើយស្រាប់តែមួយរយៈចុងក្រោយនេះគឺផ្ទុះការចារៀបវិធីមង្គលការបានធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនមានការភ្ញាក់ផ្អើលមែនទែនចំពោះចាពិធីមង្គលការមួយនេះដែរកូនកំឡោះគឺចាកូនកាត់ចិនហើយនោះជាអ្នកមានទ្រព្យធនទៀតផងហើយអ្វីដែលកាន់តែចាចំងល់មួយទៀតគឺប្រិមិត្តគិតថាតើនៅពេលដែលរៀបការហើយតើជាម៉ារីនឹងបន្តការងារសិល្បៈឬយ៉ាងណានោះទេព្រោះបើប្តីរបស់គាត់ជាអ្នកមានទ្រព្យសម្បត្តិយ៉ាងដូច្នេះចាតើតើទៅនឹងព័ត៌មានសិល្បៈតារាទាំងពីរនៅថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែនិយមគាំទ្រនៅលើ FB Daily News របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅក្តៅផ្លេចផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសូមអរគុណក៏សូមជម្រាបលា